មោទនាអនុមោទនាសូមសាធុលឺលឺដល់កម្លាំងចិត្តអ្នកមោទិញអតិណាអនុមោទនាសាធុចាតែប៉ុណ្ណេះសូមលុបស្័យកាកូនអើតនម៉ែងូតទឹកអើយខ្ញុំไปตอนน้องทายตอบคนนี้ปกมากำอายมีนกำมีนตีก่อนพระน้องอาพระลูกแม่លោកមានគុណធំកូនស្រែកញ៉ៃកូនយំអើយឲ្យលោកហានសម្រានពេលថ្ងៃអើយហត់ណាមកខាងម៉ែបៃ
កូនត្រង់ត្រង់គ្នាពេលមានអាសន្នកូនក្រំរវីបីកូនប្រាំឡងអីពុកមរត្រង់ដេញថ្នោអត់លុយអត់កាក់យកប្រែបញ្ចាំយកប្រាក់ងើពីតាំងត្រូវក្តាច់ពី
អ្នកប្រាជ្ញាបរានបានអោយដំដំទៅសួរនំពី
តនីសូមបានមួយគ្លៀងមកទៀតប្រហែលជាទេវតាមកស្ដាប់ធម៌ដែរទៀតហើយម៉ែម៉ែ